រាល់ថ្ងៃនេះតាមមិនទាន់អីនឹងគេសោះគេល្បីអីក៏ខ្ញុំមិនដឹងខ្យល់អីដែរមិនដឹងគេចង់និយាយពីអីទេមិនយល់ទេហើយមកព្រឹកនេះអូឃើញតែគេសះពូមួយនេះផ្អើលមិនដឹងជាកើតអីអូពូម្នាក់ហ្នឹងគាត់អ្នកមានតែអត់មកយាតគាត់ផឹកទឹកអំពៅឲ្យចោលកែវទៅមកខាងថ្នល់ខ្ទាតចូលអាតេះលៀហាលគេម្ចាស់លៀហាលហ្នឹងគេឲ្យសងមកអាតេះតែគាត់មិនសងឯជេរគេទៀតអូអញ្ចឹងហ៎អើយតសាហែងឯតាមទាន់ល្អណាស់ណអាហើយចុះចែមួយមាត់ធំជាងមុខនេះគាត់កើតអីដែរបាទឃើញគេសះអត់ឈប់អញ្ចឹងចែហ្នឹងគាត់ធ្វើកញ្ចក់អត់ហ៊ានប៉ះពាល់អីខ្លាចខូចកញ្ចក់ដល់ពេលគាត់ត្រូវសាកថ្មទូរស័ព្ទគាត់យកមាត់ទៅខំឆ្នាំងសាកដោតដូចឆក់មាត់ហើមប្រប៉ិនបាតជើងជ្រូកឯងមើលប្លែកប្លែកហើយចុះអ្នកដឹកម្ហូបនេះវិញហ៎ដឹកម្ហូបឲ្យគេហើយអង្គុយហូបកំដរគេដល់ប្តីគេមកតន់រករឿងប្រច័នផ្អើលភូមិហេហើយចុះលោកយាយពាក់រ៉ូបក្រហមនេះគាត់ចាស់តែគាត់រាំបានគ្រប់ចង្វាក់ហើយកំពុងរកប្តីក្មេងៗគេឃើញគាត់សុខភាពល្អសប្បាយចិត្តចាស់ទៅគេចង់បានបែបនឹងដែរហ្នឹងណាគ្មានអ្នកណាគេថាអីទេងាប់ហើយហើយនេះមួយថ្ងៃមួយថ្ងៃអត់មានការងារធ្វើទេអីបានជាតាមតន់គ្រប់រៀងយ៉ាងនេះនោះហើយចុះមួយថ្ងៃចំណាយពេលអូសប្រហែលម៉ោងទៅតន់មួយរឿងនឹងគេវ៉ៃខ្ញុំនេះហាងងឹតសូនឆឹងតែម្ដងហើយអារឿង viral trending អីហ្នឹងអត់មានខំតាមស្អីទេអូឃើញអូឃើញតែហ្មងណាមួយប្រហែលខ្ញុំឆ្វាក់អាខាងចង់ដឹងរឿងគេហ្នឹងបានជាបើកភ្លាមឃើញភ្លាមបើ slow slow ដូចឯងហ្នឹងតរុករករៀងជ្រៅបន្តិចអូយរុកដល់ណាក៏នៅតែតាមមិនតាន់ដែរអើយតម្រាំតែតាន់មួយរឿងគេចេញ10រឿងទៀតបាត់តែតែណាហើយអារឿងជែកចោចខ្លះហ្នឹងសុទ្ធតែមិនមែនរឿងសំខាន់ផងបើសំខាន់មានប្រយោជន៍ខ្ញុំដឹងនឹងគេដែរហើយភាកច្រើនសុទ្ធតែរឿងផ្ទាល់ខ្លួនដឹងក៏ប៉ុណ្ណឹងមិនដឹងក៏ប៉ុណ្ណឹងអើនឹងហើយតែពេលឯតាមអត់ទាន់អីសោះដូចឯងហ្នឹងគេនិយាយអីមកគ្មានយល់អីនឹងគេទេអញ្ចឹងណាយើងជាយុវវ័យត្រូវតាមឲ្យទាន់ឲ្យលឿនលឿនបន្តិចទៅវាមិនខាតអីទេដឹងច្រើនក៏មានអារម្មណ៍ថាខ្លួនឯងជាមនុស្សលះដែរដូចខ្ញុំអញ្ចឹងគ្មានស្អីដែលចន្លោះប្រហោងរំលងភ្នែកខ្ញុំបានទេឲ្យតែរឿងគេអើក្រែងទូរស័ព្ទឯងចាស់ពេក slow គៀងមិនទាន់គេទេដឹងអាណែមកប្រើ iPhone នឹងគេមកយើងប្រើមិត្ត phone អញ្ចឹងផ្សងសំណាងដឹងតែឈ្នះហើយព្រោះថាយើងសុទ្ធតែមានឱកាសឈ្នះរង្វាន់ iPhone 15 Pro Max ចំនួន1រង្វាន់ជារៀងរាល់ខែដោយគ្រាន់តែបញ្ចូលលុយតាមរយៈ app ធនាគារ ABA ACLEDA Wing ឬក៏ e-money ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2025លោកអ្នកនឹងទទួលសារជូនដំណឹងដែលមានលេខកូដចាប់រង្វាន់ចំនួន8ខ្ទង់2មិត្ត phone ការចាប់រង្វាន់នឹងប្រព្រឹត្តទៅនៅរៀងរាល់ថ្ងៃទី3នៃខែបន្ទាប់វេលាម៉ោង10ព្រឹកតាមរយៈការ live លើ Facebook ផ្លូវការរបស់ page មិត្ត phone សម្រាប់ព័ត៌មានបន្ថែមសូមចុចតលេខ1204ឬក៏097 9 097 097អេណាណានាងហមមានដឹងទេថាម្សិលមិញមេប្រុសយើងត្រូវមេស្រីមកវាយបោចសក់ដោយសារតែតាមទាន់មានស្រីនៅនឹងកន្លែងណាអូអត់សូវដឹងទេរឿងហ្នឹងហើយឯងដឹងមកពីណាបានជាដូចច្បាស់ស្បើម៉េះព្រឹកមិញខ្ញុំចូលមកធ្វើការអត់មានអ្នកណានិយាយរឿងហ្នឹងផងហើយឯងទៅដឹងពីគុំអាស័យណាមកគឺនាងហួយកំពូលដឹងគ្រប់រឿងហ្នឹងណាវាបានបង្រៀនខ្ញុំថាធ្វើជាមនុស្សត្រូវតែតាមឲ្យទាន់គ្រប់រឿងដេកតែបន្តិចងើបឡើងតាមឡើងទាន់អីទាំងអស់ហើយឯងមានដឹងអត់អូប្រភពមកពីនាងហួយហ្នឹងទេអាអើយឯងមានដឹងអត់ថ្ងៃនេះណានាងហួយហ្នឹងនឹងកើតរឿងអីនោះអត់ដឹងផងហើយកើតថៃមែនអើយតាមអត់ទាន់មួយរឿងទៀតហើយមើលទៅនេះអូយមើលជួយប្រាប់ផងតើមើលទទួលស្គាល់ហើយថាខ្ញុំនេះរឿងស្អីក៏តាមមិនទាន់គេដែរអត់ចាំបាច់ប្រាប់ទេបន្តិចទៀតមេមកជេរផ្អើលក្រុមហ៊ុនលឺទាំងអស់គ្នាហើយដល់ពេលហ្នឹងទោះឯងមិនចង់តាមទាន់ណាក៏ត្រូវតែទាន់ដែរក្ហួយល្បីខ្លាំងណាស់ថាមនុស្សហែងនេះតាមទាន់គ្រប់រឿងឲ្យតែរឿងណាកំពុងផ្ទុះកំពុងល្បីក្នុងសង្គមហែងទាន់ទាំងអស់គ្មានខ្វះចន្លោះមួយចង់កញ្ចក់ជើងរុយទេតែគួរឲ្យអនិច្ចាបើតាមខ្ញុំវិភាគមើលទៅរឿងរ៉ាវដែលហែងតាមទាន់ទាំងអស់នឹងសុទ្ធតែរឿងអត់ប្រយោជន៍រឿងបុគ្គលរឿងបំពុលសង្គមដែលមិនគួរណាយកមកដាក់ក្នុងខួរក្បាលទាល់តែសោះហើយខ្ញុំសូមពមៀនហែងថាបើនៅតែតាមទាន់គ្រប់រឿងទៀតខ្ញុំនឹងបញ្ឈប់ហែងចេញពីកន្លែងការងារហើយហែងតែប្តឹងណាប្តឹងទៅព្រោះខ្ញុំមានហេតុមានផលអាហេតុផលអីគេទៅលោកស្រីប្រធានខ្ញុំតាមមិនទាន់ទេមានប្រយោជន៍អត់ប្រយោជន៍រឿងផ្ទាល់ខ្លួនខ្ញុំតើវាប៉ះពាល់អីដល់ការងារទៅបានជាលោកស្រីប្រធានហ៊ានគម្រាមបញ្ឈប់ខ្ញុំពីការងារបែបមិនយុត្តិធម៌សោះខឹងណាស់ហើយសុំការបកស្រាយមកពីប៉ះពាល់ដល់ការងារនឹងហើយបានជាខ្ញុំហៅឯងមកពមៀនថ្ងៃនេះឯងតាមទាន់តែរឿងចង្រិតកណ្ដោក្នុងបណ្ដាញសង្គមតែរឿងការងារថ្មីថ្មីត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចឯងគ្មានទាន់មួយរឿងសោះធ្វើមកខុសអីរហូតអត់ទាន់របត់របៀបថ្មីស្អីបន្តិចថ្នាក់លើគេស្ដីមកឲ្យខ្ញុំរាល់លើកដោយសារតែកំហុសការងាររបស់ឯងហ្នឹងអញ្ចឹងហើយបានជាខ្ញុំនិយាយថាឯងតាមទាន់តែរឿងអត់ប្រយោជន៍ទេរឿងមានប្រយោជន៍សូន្យឈឹងគ្មានដឹងកំងកលាំងស្អីសោះកុំតាមទាន់គ្រប់រឿងតែអត់ប្រយោជន៍សូម្បីតែខ្មោចក៏តាមមិនឈ្នះ